โอเคสุดสดใสบางปนอันนี้ในขนมวิดีโอนี้ชั้นหนึ่งบางไฮบางปนอันนี้อันปีโรบีโปรโมทเพจในขนมบีบูสบ้านในขนมวิดีโอนี้จะเป็นบางปนบานเมื่อวิดีโอนี้ให้บางปนหนึ่งดังอันปีโรบีโปรโมทเพจในขนมบีบูสตะเกียโปรโมทย่างโดยไม่ได้แต่เรายังเติมต่างอันนี้เติมกับมาคาเตลเลยุบ้านอันไปโปรโมทเพจบานในขนมบีบูสจำนวนจีมวยนั่นคือฟอร์มบางปนต่างอันนี้จะได้ตำแหน่งตำแหน่งคางอัพไลน์ระบบบางปอนดังใบบาสมฟอร์มนี่หมกบําเพ็ญบ่าบางปอนตระบําเพ็ญฟอร์มนี่บ่าខ្ញុំនឹងធ្វើវីដេអូមួយទៀតដើម្បីបង្ហាញបងប្អូនទាំងអស់គ្នាអំពីរបៀបបំពេញហ្វមនេះណាអូខេអញ្ចឹងចំណុចទី1បងប្អូនត្រូវបំពេញហ្វមនេះហើយចំណុចទី2នោះគឺបាទបងប្អូនត្រូវផ្ញើលុយទៅខាងក្រុមហ៊ុនបាទមានន័យថាបើសិនជាបងប្អូនមាន ABA បងប្អូនបាញ់តាម ABA ក៏បានដែរហើយលេខ account ខ្ញុំអត់បង្ហាញទេនៅពេលដែលបងប្អូនចង់ធ្វើបងប្អូនតាក់ទងអាប់ឡាញរបស់បងប្អូនហើយសុំលេខនេះសុំលេខកង់របស់ ABA មកហើយបងប្អូនបាញ់ចូលទៅហើយដោយសារកង់ account របស់ ABA របស់ក្រុមហ៊ុនគឺមានឈ្មោះថា Bibus Co Ltd អញ្ចឹងបងប្អូនបាញ់ទៅត្រូវបាញ់ទៅ account Bibus Co Ltd បើបងប្អូនបាញ់តា account ផ្សេងគឺក្រុមហ៊ុនមិនទទួលខុសត្រូវទេអញ្ចឹងបងប្អូនត្រូវមើលឈ្មោះឲ្យច្បាស់ប៉ុន្តែបើសិនបើបងប្អូនមិនមាន account ABA ទេបងប្អូនអាចញើតាម Wing ឬក៏ True Money បានបងប្អូនដែលបាទនេះជាលេខទូរស័ព្ទប៉ុន្តែខ្ញុំអត់បង្ហាញទេបើសិនជាបងប្អូនចង់ promote ហើយពេលចង់ផ្ទេរទៅនោះបងប្អូនត្រូវតាក់ទង apply មកបងប្អូនទៅណាហើយលេខទូរស័ព្ទនឹងគាត់នឹងផ្ដល់ឲ្យបងប្អូនហើយអូខេហើយនៅពេលដែលបងប្អូនរក account ABA ហើយនឹងលេខទូរស័ព្ទនឹងបានបងប្អូនផ្ញើទៅណានេះបើនេះជាប្រតិបត្តិការដែលខ្ញុំបានផ្ញើទៅតាមធនាគារ ABA អញ្ចឹងនៅពេលដែលបងប្អូនផ្ញើទៅលេខ account ABA នេះហើយបងប្អូនថត transaction នេះមកណា screenshot វាមកហើយបងប្អូនផ្ញើទៅជាមួយគ្នាទៅអូខេមានន័យថាផ្ញើ transaction នេះទៅជាមួយនឹង form បាទរួមជាមួយនឹងតញ្ញាបានទៀតណាបាទនេះមានន័យថានៅពេលដែលបងប្អូនចង់ប្រម៉ូតបងប្អូនរក account ABA ឬក៏លេខទូរស័ព្ទនេះបានហើយគឺបងប្អូន transfer ទៅពេលបងប្អូន transfer ហើយបងប្អូន screenshot ចាស់មួយមកហើយផ្ញើឲ្យគេដែរណាបាទចំណុចបន្តមកទៀតនោះគឺបងប្អូនត្រូវភ្ជាប់មកជាមួយនឹងអត្តសញ្ញាណប័ណ្ណបាទអត្តសញ្ញាណប័ណ្ណបងប្អូនត្រូវភ្ជាប់បែបនេះមកបងប្អូនថតទូរស័ព្ទក៏បានដែរអត់អីទេបាទហើយនេះគឺរូបអត្តសញ្ញាណប័ណ្ណដែលយើងថតពីមុខណាហើយបងប្អូនក៏ត្រូវភ្ជាប់នៅអត្តសញ្ញាណប័ណ្ណដែលថតពីក្រោយផងដែរមិនមែនយកតែពីមុខទេគឺបងប្អូនត្រូវភ្ជាប់ទាំងពីមុខហើយនឹងពីក្រោយបាទអញ្ចឹងអត់មានអីច្រើនទេរបៀបប្រម៉ូតเพจនៅក្នុង Bibus គឺមានតែប៉ុណ្្នឹងសូមអរគុណសូមជម្រាបលាបាយបាយ